គ្រីស្ដាល់ពណ៌ប្រផេះកំពូលសូនិនអ្នកពិតជាខ្វះខាតដល់ថ្នាក់នេះកាត់ឧបករណ៍ដែលលក់ត្រឹមតែ9យួន9សែនបូកនឹងដឹកជញ្ជូនឥតគិតថ្លៃអ្នកក៏ហ៊ានយកមកប្រើដើម្បីបង្កើននៅទីនេះផងអ្នកគិតថាមនុស្សនៅទីនេះគឺជាអ្នកឈួតទេខ្ញុំបាននិយាយរួចហើយគាត់ជាស្ត្រីដែលត្រូវបានគ្រួសារគយបណ្ដេញចេញពីផ្ទះតើធ្វើដូចម្ដេចអាចមានកាត់ខ្មៅមាសដែលមានកំណត់ទូទាំងពិភពលោកបានមិនខ្មាស់អៀនសោះលួចយកចិញ្ចៀនរបស់អ្នកដទៃហើយយកកាត់ក្លែងក្លាយមកបង្ហាញថាជាមនុស្សមានសម្បត្តិមនុស្សបែបនេះធ្វើដូចម្ដេចចូលរួមពិធីជប់លៀងយប់របស់ក្រុមហ៊ុនសូបានបើកាន់តែប្រញាប់ប្រញាល់ជូនដំណឹងប៉ូលីសចាប់គាត់ទៅធ្វើជាមួយចោលបែបនេះនៅក្នុងសាលាមួយខ្ញុំក៏មានអារម្មណ៍ថាមិនសប្បាយចិត្តដែរសូមបងឈិនជេនោះជាចិញ្ចៀនដែលបងសុំខ្ញុំរៀបការដែលមានអត្ថន័យសំខាន់ណាស់ចំពោះខ្ញុំប្រសិនបារកមិនឃើញវិញខ្ញុំក៏មិនចង់រស់ទៀតដែរសូនិនបើក្នុងកាបូបមិនមាននោះប្រកាសជានៅលើខ្លួនអ្នកថ្ងៃនេះបើអ្នកមិនយកចិញ្ចៀនមកប្រគល់វិញគុំសង្ឃឹមថានឹងដើរចេញពីទ្វារនេះបានសំបីជាជំហានតែមួយស្វែងរកខ្ញុំគូទីងហ្វឺអ្នកក៏មិនសមនឹងទេស្លាប់ដល់ក្បែរហើយនៅតែប្រមាត់ឲ្យសន្តិសុខមកប៉ុន្មានអ្នកបកឲ្យគាត់ចេញមុខមនុស្សទាំងអស់ហើយស្វែងរកថ្ងៃនេះត្រូវតែឲ្យវ៉ាន់អែទទួលយុទ្ធធម៌មួយស៊ូរ៉ានបងស្រីទោះយើងធ្លាប់ស្គាល់គ្នាខ្ញុំក៏មិនចង់ធ្វើឲ្យដាច់ស្រឡាយដែរតែបើអ្នកឆ្លៀតពេលនេះនៅមុខមនុស្សទាំងអស់ខ្ញុំនឹងសុំបងទីងស៊ឺគុំបញ្ជូនអ្នកចូលស្ថានីយ៍ប៉ូលីស 乖乖把衣服脱了，让保安搜查，我就求廷泽哥哥不把你送进警局。 យល់ដឹងទេរឹងមាំត្រូវហើយស្វែងរកគាត់លាក់ចិញ្ចៀនឲ្យផ្លាស់ទីបានសន្តិសុខបកអោរបស់គាត់ចោលមិនអាចទុកឲ្យចោលនេះរត់ផុតទៅបានទេប្រាថ្នាឲ្យបកឆាប់ទៅឲ្យយើងមើលមួយថាអ្នកបំរើនេះធ្វើដូចម្ដេចដាក់ចិញ្ចៀនពេជ្រមានតម្លៃលាននៅក្នុងខោអាវខាងក្នុងមែនហើយចិត្តខ្លាចព្រួយរបស់ចោលមិនហ៊ានទទួលបកបបកដោះខ្ញុំចោលដោះខ្ញុំចោលសូរ៉ានជំនួយការបរោះយាយនោះហេតុអ្វីមិនមកជួយអ្នកមែនទេថាព្រួយបារម្ភថារឿងនេះនឹងបែកធ្លាយដូច្នេះបានបោះបង់អ្នករត់ចេញទៅហើយថ្ងៃនេះខ្ញុំនឹងធ្វើឲ្យអ្នកអស់កេរ្តិ៍ឈ្មោះក្នុងសង្គមនេះមិនអាចលើកក្បាលឡើងដូចឆ្កែបានទេធ្វើអ្វីដែរពួកអ្នកជាអ្នកណាហ៊ានមកបង្កលំបាកនៅក្នុងពិធីជប់លៀងរបស់គ្រួសារសូឆ្កែមិនខ្លាចស្លាប់អ្នកណាដែលឲ្យកម្លាំងអ្នកប៉ះគាត់អាបងតាខ្ញុំជួយខ្ញុំផងអ្នកមិនអីទេខ្ញុំមិនអីទេជំនួយតាយាយអ្នកពិតជាមិនខ្លាចច្បាប់ទេដោយសារតែស្ត្រីចាស់ដែលអ្នកថែរក្សានេះអ្នកហ៊ាននាំមនុស្សមកបំផ្លាញពិធីរបស់ប្រធានថ្មីក្រុមហ៊ុនសូខ្ញុំនឹងរាយការណ៍អ្នកទៅកាន់ប្រធានស៊ូគាត់លោកប្រធានគូជើងរបស់លោកជើងរបស់លោកដាក់លើអ្វីលោកលីតើហេតុអ្វីលោកក៏មកដែរលោកនិយាយអំពីកាត់នេះតែវាជាឧបករណ៍តម្លៃ9យួន9ដែលស៊ូរ៉ានារីនេះទិញពីប៉ុណ្ណោះហើយនៅតែហ៊ានបោកបញ្ឆោតថាជាកាត់ខ្មៅថ្លៃថ្លាអ្នកឈួតអ្នកឈួតដែលមិនឃើញភ្នែកនេះគឺជាកាត់ខ្មៅថ្លៃថ្លា Supreme Black Gold Card ដែលធនាគារអន្តរជាតិសកលទាំងមូលចេញផ្សាយកំណត់មានតែ3សន្លឹកទេលើពិភពលោកហើយមានកំណត់អន្ទានអស់កម្លាំងតើអ្នកហ៊ានដាក់ជើងលើវាដែរតើអ្នកចង់ឲ្យតំបន់អាស៊ីប៉ាស៊ីហូទាំងមូលរបស់យើងត្រូវទៅជាសាកល្បងជាមួយគ្រូម៉ែរបស់អ្នកមែនទេលើពិភពលោកមានតែ3សន្លឹកប៉ុណ្ណោះអេវាមិនអាចជាដូច្នេះបានទេស៊ូរ៉ានគាត់គ្រាន់តែជាមនុស្សដែលខ្ញុំបានបោះបង់ចោលមនុស្សក្រីក្រដែលត្រូវចេញពីផ្ទះដោយដៃទេគាត់នឹងមានកាត់បែបនេះដូចម្ដេចគូទីងជីឥឡូវនេះអ្នកនៅតែគិតថាខ្ញុំត្រូវការលួចចិញ្ចៀនខូចនោះរបស់អ្នកមែនទេ